ៀកម៉ែមួយម៉ាត់លើលោកនេះសែនធ្ងន់អ្វីម្លេះក្នុងចិត្តកូនបើសិនគ្មានម៉ែកូនពិតសូនម៉ែគឺជាក្បូនសិនដូនឆ្លងម៉ែគឺជាព្រះផ្ដល់កំណើតម៉ែគឺខែខ្នើតភ្លឺត្រចង់ម៉ែជាបន្ទាត់គូសតម្រង់ម៉ែជាផ្លូវត្រង់ឲ្យកូនដើរម៉ែគឺជាម្លប់ឲ្យកូនជ្រកម៉ែជាជំរកដ៏ប្រសើរម៉ែគឺជាគ្រូឲ្យកូនដើរម៉ែល្អគ្មានស្មើនឹងផ្ទឹមបានម៉ែគឺជាផ្ទះផ្ដល់កក់ក្ដៅម៉ែជាលំនៅដ៏សុខសាន្តម៉ែគឺជាព្រះសង្គ្រោះប្រានម៉ែជាវិមានដ៏ស្កឹមស្កៃម៉ែជាព្រះច័ន្ទបំភ្លឺយប់ម៉ែគឺជាភពមានរស្មីម៉ែជាដំពេចដ៏សែនថ្លៃម៉ែមានតម្លៃលើទ្វីបលោកម៉ែជាបង្អែកឲ្យកូនតោងម៉ែជាបង្កងឲ្យកូនក្រោកម៉ែជាទិនកោបំភ្លឺលោកម៉ែជាខ្នើយពូកកូនកេងកើយទោះបីប្រឹងតែងមួយកោតកាមមួយលៀនកំណាបព្យាងឆ្លងឆ្លើយក៏មិនអាចគ្រប់គ្រាន់បានឡើយគុណម៉ែឥតត្រៃនឹងរៀបរាប់ឆ្នោះកូនទាំងឡាយគួរឡាយគិតវិភាគពាក្យពិតកវីភ្ជាប់តបស្នងសងគុណសាងបុណ្យកបកុសលផលភ័ពដល់អ្នកម្ដាយ